វាឬមិនគូវាមិនគួរសំខាន់ផុតទឹក3នឹង3ធំរហូតដល់ពេទ្យសឹងតែប្រជុំបាត់ទៀតហ្នឹងវាមិនគួរតែសំឡងឲ្យបានសម្លងគេសម្លងសម្លងបងប្អូនមិនសុខចិត្តប៉ុណ្ណឹងបើសិនជាឲ្យសម្បត្តិចាញ់ទៀតនឹងវាផ្ទុះប៉ុណ្ណានេះអានេះសំឡងដល់ការយល់ដឹងថាអាចឲ្យស្មើគ្នាសមតែបើសម្រាប់យើងមើលបងប្អូនមហាជនមើលបងប្អូនទៅវាអត់សមស្មើព្រោះការប្រកួត3ទឹកហ្នឹងចាប់ពីទឹក2ទៅគាត់រត់ហ្មងគាត់រត់យករួចខ្លួនហ្មងយករួមអត់ដាក់ប៉ប់រត់ដាក់ប៉ប់រត់គាត់រត់យករួចខ្លួនហ្មងហើយសំខាន់នោះអាទឹក3ហ្នឹង3ទៀត3ទៀតដល់ចុងវាបបាក់ដល់ចឹងវាបបាក់យើងវិញញ៉ៃយើងឲ្យភាពសមស្របទៅយើងស្នេហ៍វាសមរម្យតែយើងឲ្យស្មើគាត់អល់តែគាត់មកតែមហាជនគាត់មិនពេញចិត្តទេភាសាហ្នឹងមកអាសបប្រកួត3ទឹកហើយណាអាការនិយាយស្ដីទៀតខ្ញុំស្រឡាញ់តែនិយាយដល់កនិយាយសុំ 1% ទៅចេញមកអូព្រាវចឹងនិយាយពីការប្រកួតរបស់សម្បត្តិមិញអឹមនិយាយទៅកីឡាករថៃគាត់ជាប្រភេទកីឡាប្រកួត3ទឹកដែរគាត់3ទឹកដែរតែគាត់ថាស្ងល់ដែរខ្ញុំស្ងល់អត់បានបងប្អូន fan ហ្នឹងគាត់ admin ហ្នឹងគាត់អត់បានសុភាពប្រភេទកីឡាករដែលវាយ3ទឹកគឺច្បាប់នៃការប្រកួត3ទឹកគឺគេឲ្យវាយដកខ្លាំងខ្ញុំពេកទេដករត់អានេះលក្ខណៈដករត់ទេដករត់យកហ្មងហើយចុះវាអត់សមហើយវាអត់សមនៅអ្វីដែលគាត់សំដែងមកមុនប្រកួតហ្នឹងមុនប្រកួតអត់ទៀមទាយកស្នះ 100% 1000% ហើយតោះហើយពេលដែលប្រកួតគាត់ដកគាត់ប្រកួតបានទឹក1គាត់នាមវិញទៅមកល្អទឹក2ទឹក3គាត់ដកយកវាខ្លួនហ្មងហើយដករួចយកខ្លួនមិនសំខាន់ទៀតគឺទឹក3គាត់បីធំសឹងតាគូពេទ្យទៅជប់ហើយហើយតោះលទ្ធផលផ្នែកកម្មការយើងឲ្យស្មើទៀតប្រហែលជាឲ្យស្មើនឹងសាច់វាយសម្បត្តិចាច់ក្នុងតាមមើលតែមិនយើងដោយសម្បត្តិប្រកួតវាប្រកួត3ទឹកវាភាគច្រើនយើងដឹងលើបងប្អូននេះហើយក៏ប្រហែលជាកំហុសឆ្គងរបស់អាជ្ញាកណ្ដាលផងសម្បត្តិ3ប្រកួតគឺគេឲ្យកលាករដកទេដោយសារការប្រកួត3ទឹកប្រកួត3ទឹកនេះគឺប្រកួតចង់ឲ្យល្អមើលចង់ឲ្យមានការប្រកួតបុកគ្នាដើម្បីល្អមើលតោះប្រកួតដកអញ្ចឹងវាទៅជារឿងអត់ល្អមើលតែយល់ដល់មើលហើយក៏មានឯកសារស្ដាយហើយក៏ជាបបិសោតមួយដែរហើយរត់ហើយថយឆ្លងស្វីបាទបានគូបានរទ្ធីកូនបើណៃណាបានវណ្ណធំបានធំនឹងមានដំណឹងឆាប់នេះវិញផងសួរតែគ្រូបាទសួរតែអញ្ចឹងបានជាលោកគ្រូថាកងតោចំបាទវានិយាយរំទៅអាការប្រកួត3ទឹកហ្នឹងគណៈកម្មយល់អាជ្ញាកណ្ដាលគាត់សុទ្ធតែដឹងឮទៅតែគាត់ថាកាហ្វេប្រហែលរបស់គាត់វាមានច្រើនណាស់ការប្រកួត3ទឹកបើសិនជាឡើងប្រកួតគាត់ដកអញ្ចឹងវាធ្វើឲ្យអ្នកចំណាយលុយណាចំណាយលុយសម្រាប់ធ្វើកម្មវិធីហ្នឹងគាត់អត់សប្បាយចិត្តនឹងការចំណាយលុយទេតែគាត់ថាការប្រហែលមួយនិយាយរួមទៅការប្រកួត3ទឹកគឺនៅលើពិភពលោកហើយវាគេមានច្បាប់ប្រភេទការប្រកួត3ទឹកគឺការប្រកួត3ទឹកគឺជាការប្រកួតមួយដែលចង់ឲ្យល្អមើលហើយល្អមើលគាត់ថាយើងឈ្នះចិត្តយើងគ្រប់ត្រហើយយើងឈ្នះចិត្តផ្ទះទី2ទៀតដោយសារផ្ទះទី2គាត់បោះសម្ដីមកតោះហើយគាត់ធ្វើជាកីឡាម្នាក់ដែលហ៊ានបោះសម្ដីហើយទៅជាគាត់ក្បត់សម្ដីខ្លួនឯងវិញអានឹងយើងស្នេហ៍ខ្ញុំស្នេហ៍ចិត្តអ្នកគាំទ្រហើយខ្ញុំស្នេហ៍ចិត្តផ្ទះទី2ទៀតភាសាផ្ទះទី2ហ្នឹងគាត់និយាយថាគាត់មកស្នេហ៍1000%ហើយតការប្រកួតចាក់ស្ដែងទៅជាគាត់រត់យកស្នេហ៍វិញគាត់រត់យកមករួចខ្លួនមកធ្វើអានឹងវាជាការប្រកួតមួយដែលធ្វើឲ្យម្ចាស់កម្មវិធីអត់សប្បាយចិត្តទេហើយអ្នកដែលចំណាយលុយលើកម្មវិធីចំណាយលុយក៏គាត់អត់ពេញចិត្តយកប្រភេទកីឡាក៏បែបហ្នឹងនិយាយរួមទៅឆន្ទៈនៃការនិយាយស្ដីនៃការមុនប្រកួតហ្នឹងគឺដឹងតែផ្ទុះឲ្យគូនេះតដល់ពេលចាក់ស្ដែងមកវាផ្ទុយស្រឡះវាស្ទុយស្រឡះពីកម្រិតនៃការនិយាយស្ដីតែចឹងវាធ្វើជាមនុស្សដល់និយាយចឹងហើយធ្វើចឹងទៀតវាប្រមាថវាមិននិយាយបានដៃក្នុងដៃវិញហ្នឹងសម្បត្តិគឺបានអស់យុគមេតែលំដាប់រត់បែកពងហងបែកពងចង់ចាប់ក្បាលចៅក្រមបាទអញ្ញាកដាមិនចៃរបៀបបាទបាទយុគនេះក៏អាចជាកំហុសមុនរបស់អញ្ញាកដាព្រោះការប្រកួត3ទឹកហ្នឹងយើងដឹងលើតអ្នកនេះគឺម្ចាស់កម្មវិធីដាក់កម្មវិធីប្រកួត3ទឹកគឺដើម្បីឲ្យល្អមើលដើម្បីកាលាទាំងពីរហ្នឹងប្រកួតនេះបុកវាអស់ពីសមត្ថភាពបាទនេះប្រហែលជាអាចជាឱកាសមុនរបស់អញ្ញាកដាហើយ
គេចង់ជួបលើកទី2ដឹងជួបស្អីទេនឹងជួបអីទៀតកាលាពេលនេះសម្រាប់ខ្ញុំខ្ញុំមិនចង់ជួបទេកាលាប្រកួតដែលអត់មានឆន្ទៈក្នុងការប្រកួតហើយបើនិយាយពីសម្ដីនៃការនិយាយវិញដូចហមហានខ្លាំងដល់ការប្រព្រឹត្តផ្ទាល់វាខុសពីការនិយាយស្ដីសម្បត្តិនេះដែរចាញ់យូរយឺតពេកពេកដាំយូរនេះយូរមិញរត់ចិត្តដល់សុខភ័យហើយបាទបាទបាទនឹងហើយចិត្តដល់សុខភ័យអឺហាក់តតយកបន្ទុកទទួលស្គាល់ថាខ້ອຍពេកគេគេតតធាក់យកបន្ទុកទទួលស្គាល់ថាគេខ້ອຍពេកនឹងក្បាច់ប្រកួតវាយើងតែខ້ອຍពេកនឹងវាខុសហើយយើងធាក់គាត់យកបន្ទុកនឹងគេចេះពីណាគេចេះដែរតែសម្បត្តិជំនាញក៏គាត់តតច្រើនដែរគេតតយកបន្ទុកគាត់ចូលពេញពេញឬគ្នានឹងតែគាត់ថាសម្បត្តិប្រកួតនៃការប្រកួត3ទឹកនឹងវាមិនមែនថយតតយកបន្ទុកអានេះមិនមែនលក្ខណៈថយតតយកបន្ទុកទេរត់តតយកបន្ទុករត់រត់យកដូចខ្លួនហ្មងណារត់យករួចខ្លួនហ្មងរត់នេះរត់រត់មិនមែនរត់ធម្មតារត់ចូលពីទឹក2ទឹក3នឹងរត់យកមករួចខ្លួនហ្មងគាត់ទៅខេខេអេមិនយកថៃបាទតែចៃវិញខេអេអេឬប្រម៉ូទ័រប្រម៉ូទ័របោះសំឡប់គាត់ប្រកាសគាត់យកថៃមកប្រហែល 4-5 សប្តាហ៍និយាយរំទៅថៃយកល្អកាត់បន្ថយឲ្យបាន 90% ល្អកាត់បន្ថយទៅយកយកបរទេសមកវិញកាត់បន្ថយទៅព្រោះចាលី2នេះគាត់អត់ឲ្យតម្លៃយើងទេចាលី2យើងមើលតែចៃវិញនៅចាលី2គ្រប់ចៃវៀនគឺអត់មានកលាករខ្មែរទេអត់មានទេអញ្ញាកណាគូតប្រមានបានបានត្រូវលោកគ្រូបាទកលាករថយអញ្ញាកណាអត់ប្រមានបានអញ្ញាកណាយកស្ដេចដាសុខខ្មែរអញ្ញាកណាគូយំមិញយ៉ាប់ដល់គ្រូបាទអញ្ញាកណាយំមិញអត់ដឹងទេគ្រូជួយសម្ដែងគ្រូជួយសម្ដែងថាជាហ្វេប្រហែលដែរគេជាអាចជាហ្វេដែរតបីសុំមករស់បាទអឺមានមានរវល់នឹងទីលោកគ្រូអត់មានហ៊ុនតិចបាទបាទតាមឈូសបាទអញ្ញាកណាលេខលក់បាទការប្រកួតមួយបន្ថនថាថយតែថៃតែថៃនេះរត់វាយបាទជាក់ជាក់គ្រូបាទជាក់ជាក់បងបងអូនជាក់ជាក់បាទពេលនេះយើងនិយាយពីសកម្មភាពប្រកួតបែរក៏ជាសាយបងប្អូនយើងសម្រាប់កមិនខ្ញុំអត់បានអានអញ្ញាកណានឹងចៅក្រុមចាក់ខាងថៃបាទក៏ខ្ញុំអត់បានកមិនជាសាយផងនិយាយរំទៅការប្រកួតជុំនេះនឹងវាមានកង្វះខាតបន្តិចបន្តួចហើយវាមានកង្វះខាតហើយដោយសារបងសម្រាប់ខ្ញុំបងសម្រាប់ខ្ញុំការប្រកួតសម្រាប់ខ្សែខ្ញុំគឺខ្ញុំឲ្យតម្លៃលើម្ចាស់កម្មវិធីដែលគាត់ sponsor ដែលគាត់ឲ្យតម្លៃលើតម្លៃខ្លួនខ្ញុំហើយអញ្ជើញខ្ញុំទៅប្រកួតខ្ញុំឲ្យតម្លៃលើម្ចាស់ sponsor sponsor ម្ចាស់កម្មវិធីព្រោះមានម្ចាស់កម្មវិធីបាទខ្ញុំមានកម្មវិធីប្រកួតហើយកម្មវិធីប្រកួតរបស់សិស្សខ្ញុំគឺមិនឲ្យម្ចាស់កម្មវិធីខកម្ដងដែរហើយការប្រកួតនេះគឺថៃគាត់បោះសម្លេងយល់នៅផ្ទះទី2យើងនិយាយផ្ទះទី2មកទៅព្រោះផ្ទះទី2គាត់បោះសម្លេងហើយគាត់ស្ញាំ100%ដល់ការប្រកួតនោះវាខុសទម្រង់យើងទៅការប្រកួត3ទឹកនៅសៃវៀនបើនៅសៃវៀនវ៉ាន់នៅប្រទេសថៃនេះតដកគេឲ្យចាញ់មកតដកគេឲ្យចាញ់ហ្នឹងយើងទៅតដកចំពីគេឲ្យចាញ់គេឲ្យចាញ់គេឲ្យប្រកួតដើម្បី3ទឹកប្រកួតដើម្បីឲ្យបុកគ្នាដើម្បីឲ្យល្អមើលដើម្បីអ្នកគ្រប់តល្អមើលសូមសួស្ដីគ្រូសុបាយទេសូមមើលសៃកវ៉ាត់ធ្វើប្រគ្រូនេះតិចសៃវ៉ាត់នៅក្លឹបខ្ញុំហ្នឹងខ្ញុំឡាយនៅផ្ទះហ្នឹងកម្មវិធីរៀបចំលើក្រោយជួបទៀតវ៉ៃហើយប្រកួតជុំមេងអួតមហាអួតសតតែបាទអួតមកអួតចោលអួតជាងគូខាងទៀតហ្នឹងយឺនទៅមកសុខមយឺនទៅកលាករដែលមកពីថៃកលាករមួយថៃគឺភាគច្រើនគឺវាទៅដកទេរបៀបគាត់វាគឺភាគច្រើនគាត់វាដកគាត់សូចូលចិត្តវាបុកវាទេកលាករបុកមកកលាករភាគច្រើនគឺវាដកនេះដកយើងរំលឹកយើងមើលលើមកប្រពន្ធលោកកលាករទៅវាកែវគេណាគឺវាដកហើយអាកលាករដែលវាដកភាគច្រើនគឺមិនសូវជាស្នេហ៍គេកលាករវាដកភាគច្រើនគឺមិនសូវស្នេហ៍គេទេហើយ
មករយៈនេះយើងដឹងយើងដឹងលើគ្រប់គ្នាហើយកាលណាក៏បកចន្ទី2យើងនំទឹកចន្ទី2ក៏អត់ស្គាល់ស្វាគមន៍យើងទេដោយសារបច្ចុប្បន្ននេះរដ្ឋាភិបាលយើងកំពុងតែស្មុគស្មូលលើការអនុវត្តបណ្ដាគុណខ្មែរហើយបណ្ដាគុណខ្មែរយើងចាប់ដើមរីចម្រើនរីចម្រើនហើយសមត្ថភាពកីឡាយើងក៏ចាប់ដើមរីចម្រើនរីចម្រើនទាំងសមត្ថភាពអីឥឡូវនេះយើងចាប់ដើមចេញប្រកួតក្រៅប្រទេសដើម្បីផ្សព្វផ្សាយបណ្ដាគុណខ្មែរនេះគាត់ថាការប្រកួតផ្សព្វផ្សាយបណ្ដាគុណខ្មែរនៅក្រៅប្រទេសគឺច្រើនសុទ្ធតែមួយថៃហើយគេបើកយ៉ាងលក្ខណៈមួយថៃហើយបើកលក្ខណៈគុណខ្មែរគឺអត់មានទេអមរយៈមុនមាននៅប្រទេសអូស្ត្រាលីបើកលក្ខណៈដែលពួកខ្ញុំទៅប្រកួតនោះគឺបើកជាលក្ខណៈគុណខ្មែរហើយក៏ដាច់ sponsor ទៅលើក៏នៅមាននៅប្រទេសបារាំងនៅខែ6ខែ7នេះដែលដឹកនាំទៅដោយលោកសឿវណ្ណៈគាត់ដឹកនាំទៅធ្វើកម្មវិធីនៅប្រទេសបារាំងនេះអានេះដាក់កម្មវិធីគុណខ្មែរហើយខ្ញុំព្យាយាមថាបើសិនជាមានកម្មវិធីគុណខ្មែរនៅក្រៅប្រទេសបានច្រើនកម្មវិធីដែលប្រគួតលក្ខណៈគុណខ្មែរនៅក្រៅប្រទេសបានមិនសុខស្ងាត់ព្រោះថ្ងៃនេះបណ្ដាគុណខ្មែរយើងទោះបីមានមិនច្រើនទេមានលំមប៉ុណ្ណឹងតែគុណភាពនៃប្រព័ន្ធល្អគុណភាពសមត្ថភាពហើយចំណូលដែលរដ្ឋាភិបាលនិងក្រុមហ៊ុនរាល់ថ្ងៃហ្នឹងកំពុងស្មូស្មលក្នុងការធ្វើឲ្យអភិរក្សបណ្ដាគុណខ្មែរធ្វើកម្មវិធីគុណខ្មែរបានច្រើនហ្នឹងក៏សមត្ថភាពគាត់កើនឡើងណាកើនឡើងតែអញ្ចឹងយើងសមត្ថភាពរបស់គាត់យើងបច្ចុប្បន្ននេះល្អអត់អត់តែលេខ2ទៅតែល្អខ្ញុំហត់បាទនិយាយរំដាប់តែលេខ2បើយល់ល្អបើយល់ល្អកាត់ឲ្យបាន 90% ទៅកាត់ឲ្យបាន 90% ល្អជាងដើម្បីយើងងាយស្រួលការផ្សព្វផ្សាយព្រោះយើងមើលទៅវាអយុត្តិធម៌វាអយុត្តិធម៌និយាយថាយើងយកគេមករហូតឲ្យតម្លៃគេគ្រប់យ៉ាងគ្រប់បែបយ៉ាងហើយតោះឲ្យមានបញ្ហាមកដល់ហើយយើងរំទៅប្រទេសគេគេឲ្យតម្លៃរបស់ fan ម្ដងយើងគិតមើលជាមូតគាត់ប្រហោះមកតែចង់មកប្រកួតរហូតដល់វិលខួរដែរហ្នឹងប្រហោះមុនវងដាក់គុណខ្មែរលោរុនលោកគុណខ្មែរដាក់មួយថៃដាក់មួយថៃរហូតកាលាយុភ័យប្រហោះថាអត់បានមកវិញទៀតវាងងងំចាក់កម្មវិធីយើងសានទីទទួលចាក់កម្មវិធីមកដែរយើងទៅធ្វើកម្មវិធីនៅថ្ងៃសប្តាហ៍នេះត្រូវដូរកលាករត្រូវដូរអីវាមកកម្មវិធីចិត្តដងថ្ងៃប្រកួតថៃបែរជាគាត់ធ្វើចាំនេះប្រមាណវាបាក់ខ្លាំងវាប្រមាណខ្លាំងមកយើងរំទៅតែលី2ធ្វើមកសូមកនេះធ្វើឲ្យយើងទក់សាច់មកប្រមាណកញ្ញាញ់ខួរមកគៀវជួយទៅបែរអយុមិញអញ្ញាកណ្ដាជួយសម្បត្តិច្រើនដល់ម៉ោងយើងចេញសបស្អាតបាទឥឡូវហ្នឹងដល់ម៉ោងយើងចេញសបស្អាតហើយគាត់ថាកម្មវិធីនៅក្រៅប្រទេសភាគច្រើនវាអត់មានយើងសតកម្មវិធីរបស់គេហើយកម្មវិធីវាច្រើនជាមួយថៃសតជាមួយថៃតែអញ្ចឹងយើងទៅសបស្អាតយើងទៅបង្កើតកម្មវិធីនៅក្រៅប្រទេសដល់ប្រើពាក្យគុណថ្មីអមច្រើនមកគូកណ្ដាក៏ថៃដៃគូសម្បត្តិរត់ទៅ2ទៅ3ចប់ការប្រកួតស្មើបាទវារឿងមិនគួរវាមិនគួរសំខាន់ផុតទឹក3នឹង3ធំរហូតដល់ពេទ្យសឹងតែប្រជុំបាត់ទៀតហ្នឹងវាលោកនេះមិនគួរតែសំឡងឲ្យបានស្មើដល់គេស្មើបងប្អូនមិនសំអាយចិត្តប៉ុណ្ណឹងបើសិនជាឲ្យសម្បត្តិចាញ់ទៀតនឹងវាផ្ទុះប៉ុណ្ណាអានេះសំឡងដល់ការយល់ដឹងថាអាចឲ្យស្មើគ្នាសមតែបើសម្រាប់យើងមើលបងប្អូនមហាជនមើលបងប្អូនទៅវាអត់សមស្មើព្រោះការប្រកួត3ទឹកហ្នឹងចាប់ពីទឹក2ទៅគាត់រត់ហ្មងគាត់រត់យករួចខ្លួនហ្មងនិយាយរួមអត់ដាក់ប៉ប់រត់ដាក់ប៉ប់រត់គាត់រត់យករួចខ្លួនហ្មងហើយសំខាន់នោះអាទឹក3នឹង3ទៀតដល់ដល់ចុងវាបបាក់ដូចវាបបាក់យើងវិញញ៉ៃយើងឲ្យភាពសមស្របទៅយើងស្នេហ៍វាសមរម្យតែយើងឲ្យស្មើគាត់អត់ដែរតែគាត់បតិមហាជនគាត់មិនពេញចិត្តទេវាសារហើយណាមួយអាសម្បត្តិប្រកួត3ទឹកហើយណាអាការនិយាយស្ដីទៀតខ្ញុំស្រឡាញ់តែនិយាយដល់កនិយាយសុំ1200ទៅចេញមកគ្រាវយើងមកគាត់ក៏ពូមេញឡនតាញ៉ាមិនដែរប្រកួតខ្ញុំអត់ទាន់ដឹងដែរជាមួយសភាពការនេះផេកផ្លូវការរបស់ស្ថានីយ៍ទូទៅក៏ខកផោះការកម្មវិធីទៅប្រែប្រួលមិនទៅដាក់ខ្លាក៏មិនឥឡូវយើងកំពុងតាមដានអស់គ្នាតែដល់ពេលនេះប្រម៉ូទ័រហើយអ្នកៀបចំកម្មវិធីកំពុងតែកញ្ញាញ់គួរកំពុងកញ្ញាញ់គួរដោយសារមានបញ្ហាបែបនេះកម្មវិធីចិត្តដងថ្ងៃប្រកួតហើយគឺមានបញ្ហាបែបនេះយើងកំពុងតែប្រជុំដោះស្រាយម្ចាស់កម្មវិធីក៏កំពុងតែប្រជុំដោះស្រាយជាមួយយើងចាំមើលពីផ្ទះស្ដែងថាផលយ៉ាងណាវាចេញតាមបណ្ដាញសង្គម Facebook បងប្អូនយើងលើ
លោកគ្រូបើពេតតាមមិនមក TVK គាត់ដាក់បាទបាទអានោះចាំមើលប្រចាំកម្មវិធីបាទស្មៃឌីវីតបាទស្មៃឌីវីតបាទសួស្តីស្មៃឌីវីត MC នៅ TVK ស្មៃឌីវីតយូរដែរយូរ TVK គេញ៉ាញ់គ្រូបងមីគាត់ញ៉ាញ់គ្រូចាគ្រូកងកម្មវិធីគាត់ក៏ញ៉ាញ់គ្រូដែរយូរដែរកម្មវិធីបណ្ដាលយើងរៀបចំហើយហើយហើយមកជិតដល់ថ្ងៃប្រកួតដែលមានបញ្ហាបែបនេះតែយើងមិនបញ្ញាវាជាវាគាត់ថាកញ្ញាញ់គ្រូតែវាមិនអីទេមកស្លាយមកស្លាយវាដល់ទំនៀមនេះយើងដោះដោគូដាក់គូនេះដាក់គូនេះគូនេះមកគឺនេះទៅវាវាអាចយើងមិនជាបញ្ហាអីទេគាត់ថាយើងធ្វើបានដល់មកសោកស្ដាយដោយម្ចាស់ក្លឹបបណ្ដាលធំមួយនៅប្រទេសថៃជាក្លឹបបណ្ដាលធំមួយនៅប្រទេសថៃដែលគេទទួលស្គាល់សឹងតែមកប្រភពលោកហើយតែគេឲ្យតម្លៃលើ fan fan បណ្ដាលគេ fan បណ្ដាលនៅប្រទេសគេគេឲ្យតម្លៃឲ្យតម្លៃខ្លាំងមែនគាត់ដល់បោះរូបមកម្ចាស់ក្លឹបបណ្ដាលធំនៅប្រទេសថៃក៏គាត់កញ្ញាញ់គួរដែរយើងគាត់ថាគាត់បោះរូបគាត់ធ្វើវីដេអូដល់មកដល់វងមក fan ជេហើយ fan ជេហើយគាត់បោះ poster មកដាក់ពាក្យគុណខ្មែរទៀត fan ជេទៀត fan ជេហើយបានដូរមកដាក់មួយថៃវិញមួយថៃទៅអត់ដាក់ស្រុកខ្មែរទៀតដាក់ភ្នំពេញតែដាក់នៅប្រទេសណាផ្សេងផ្សេងទៀតគាត់កញ្ញាញ់គួរដែរអូ fan fan គាត់បុកគ្នាច្រើនគាត់កញ្ញាញ់គួរដែរតែលើដំណោះស្រាយរបស់គាត់គឺគាត់អត់អាចមកមកនេះជាដំណោះស្រាយមួយគាត់សម្រាប់ fan គាត់បើសិនជាគាត់មកទៀតរឿងគាត់ច្រើនទៀតបាទខ្ញុំដឹងថាអូបើមកវិញគិតបាទខ្ញុំគិតគាត់ថាគិតព្រោះទូគិតអត់ទៅមកលេងសើចសប្បាយបើសិនជាមកទៀតមិនប្រកាសថាភីតដាំនឹងមិនប្រកាសទេភីតដាំមិនប្រកាសថាស្នេហ៍លោកបញ្ញាទេហើយជួចចរើននឹងក៏មិនប្រកាសថាស្នេហ៍ឡើយចត្រាវាអត់ប្រកាសទេនេះហើយកាលាក៏យើងលំដាប់ពីនេះវាផុតតែកឡូរបស់គាត់គឺផុតលំដាប់ប្រចាំសុខខ្មែរគឺគាត់ផុតតែបបាក់នៅរោគគូមកគួរតែហើយកាលាក៏ថៃលំដាប់ល្អល្អមកនឹងក៏មិនដែរស្នេហ៍ប្រកាសទៀតហើយគឺសំខាន់លោកបញ្ញាមិនភីតដាំមិនភីតដាំមករយៈចុងក្រោយនេះធ្លាក់គម្រងណាស់ធ្លាក់ទៅរៀនកាយធ្លាក់ទៅគម្រងធ្លាក់ទៅជាប្រតិភិធ្លាក់ច្រើនធ្លាក់ទៅធ្លាក់ពីមន់មកគឺធ្លាក់ហ្មងតែចាំជួបសំណាងហើយសំណាងដែលគាត់មកបើគាត់មកគាត់គិតអាចជាគិតត្រូវហើយអាចជាគិតត្រូវបើសិនជាមកមិនមានបញ្ហាប្រកួតឧទាហរណ៍ថាប្រកួតចាញ់នឹង2ទៀតអានឹងទៅវិញ fan បណ្ដាលសុខគេប្រហែលជាលុតខ្លាំងហើយយើងគិតមើលតើចំនួនព្រួយលីតធ្វើ All Star នៅ Star នៅ Star ចាស់នឹងអ្នកដែលទៅវិញនឹង fan បណ្ដាលថៃគេជេរកាប់គេជេរបាយមិនឆ្ងាញ់គេជា5មិនខ្លាំងចង់ថាកាលាក៏ credit A របស់គេហ្នឹងមុននឹងទៅជិនមកហ្នឹងគេគិតគូជ្រោះហើយហើយក៏ការសម្រេចចិត្តនេះគេគប់គេគប់ចិត្ត fan បណ្ដាលរបស់គេហើយគេគប់ចិត្ត fan បណ្ដាលរបស់គេហើយក៏ជាហើយជាអាចគិតថាជាផលមួយល្អដែរហ្នឹងបើសិនជាមកមានបញ្ហាអ្វីមួយទៀតគាត់ព្រួយទៀតទៅវិញទៅទូសាចឹងហើយក៏ជាស្វាយបងប្អូនយើងក៏មិនច្រើនអានអត់រួចជាស្វាយបងអូអានអត់ទាន់ជាស្វាយហ្នឹងច្រើនទេហើយខ្ញុំអានបានប្រហែលខ្ញុំជាមកគៀមនុស្សល្អលោកគ្រូសុំបោះស្រាយតិចពីគ្រូតិចមើលដេកគ្រូប្រិមិត្តយុមិញមិនឲ្យស្មើបាទខ្ញុំនិយាយឲ្យមិញខ្ញុំនិយាយឲ្យមិញអានេះគឺជាគឺជាការសម្រេចចិត្តរបស់ប្រធានវិនិច្ឆ័យឲ្យស្មើក៏វាមិនជាខុសស្គងមិនដែរតែសំខាន់សម្រាប់ខ្ញុំហើយសម្រាប់បងប្អូនអ្នកគ្រប់គ្រងយើងនាំទៅបដា3ទឹកយើងដឹងលើបងប្អូនឲ្យបដា3ទឹកដឹងលើពិភពលោកមិនមែនតែសំខ្មែរទេនៅលើពិភពលោកហើយជាផ្សេងកាលាក៏ថៃនឹងទៅគាត់ធ្លាប់វែងវងនៅ14ដងមិនដែរចាញ់ទៀតហើយគាត់ប្រកួតមកគាត់ធ្វើអញ្ចឹងនេះវាក្បត់ខ្លួនឯងហើយវាក្បត់សំដីខ្លួនឯងទៀតអានឹងក៏ជាកាលាក៏មួយដែលយើងទទួលស្គាល់តាមលើនេះបានតែនិយាយតែមកទេក៏ភាពជាក់ស្ដែងវាអត់ធ្វើអញ្ចឹងយើងនាំទៅប្រភេទកាលាប្រកួត3ទឹកនេះគឺគេអត់ឲ្យដកអត់ឲ្យរត់ដកគេឲ្យដកតែគេឲ្យរត់ចឹងពេកទេហើយលក្ខណៈរត់ហើយរត់ដល់វាខុសហើយហើយគាត់ថាការសម្រេចចិត្តរបស់ប្រធានវិនិច្ឆ័យឯងនៅគណៈកម្មការគាត់ឲ្យទទួលស្មើគ្នាអញ្ចឹងក៏វាអាចជាត្រូវសម្រាប់គាត់ហើយខុសសម្រាប់បងប្អូនគ្រប់គ្រងវាមិនអាចគ្រប់ចិត្តបានទេតែគាត់ថាមើលពីចិត្តស្ដែងបើមិនតែខ្ញុំមិនឲ្យស្មើទេខ្ញុំឲ្យស្ដែងហើយដោយសារកាលាក៏អាការនិយាយស្ដីការប្រកួតហើយប្រកួតហ្នឹងវាទឹក3ទឹក4ហ្នឹងវារត់យករួចខ្លួនហ្មងវាមិនមែនធម្មតារត់យកទៅខ្លួនហ្មង
រត់យកមករួចខ្លួនមកវាមិនមែនឆាន់តែជាអ្នកកលាប្រយុទ្ធ3ទឹកវាអត់សមវាអត់សមវាអត់សមប្រគួតទេតែអញ្ចឹងវាស្មើនឹងសុំចោះចាញ់ឯងគេជាប្រភេទកលាដែលអសមត្ថភាពមួយអសមត្ថភាពមួយឯកលារត់យកមករួចខ្លួនអញ្ចឹង